គេមកប្រកួតនៅវគ្គដាច់ប្រវត្តិនេះសង្ឃឹមថាឈ្នះអូរណូទៅចោះនឹងបានលេខ3ទៅលេខ4លេខ3ទៅលេខ4មកគឺខុសគ្នាចំនួន$500មកចាប់ផ្ដើមហើយវងក្រហមអ៊ំចរន្តបង្គោលខៀវអូរណូអូចរន្តឆាប់មកជើងគាត់ពោះមួយចាអូរណូកិច្ចផងអ៊ំចរន្តណាទោះបីជាគាត់ធ្វើគីឡូមិនបានមួយពេលប៉ុន្តែគាត់អត់មានបោះបង់ការប្រកួតទេគាត់ប្រកួតរហូតដល់ចប់ចុងចាប់ដើមសងមួយតឹងមួយមករវាងអូរណូជាមួយនឹងអ៊ំចរន្តជាទីការចាប់អារម្មណ៍ទាំងពីរនេះមកទាំងអូរណូទាំងអ៊ំចរន្តអូចរន្តវាយមួយពីរទៅលើចម្បាសាក់បណ្ដាអត់មានត្រូវទេបាទផុតទាំងអស់អូរណូគេផុតទៅពីរលើអូចរន្តស្នុកស្នាមសក់កប៉ោយបើស្នាចាំវាយស្ញាគេទាំងអស់គឺល្បីសក់កប៉ោយហ្នឹងបងចូលមិនចូលបាទរៀបត្រេងចូលទៅហើយអូរណូធាក់ទៅចាប់ប្រាប់ការពាររឿងអ៊ំចរន្តសូមប្រាប់ឲ្យថាកុំឲ្យប៉ះតែម្ដុំនោះអត់បានទេកុំប៉ះឲ្យសោះបាទតែប៉ះគឺគាត់ខ្លាចកន្លែងនោះជាខ្លាចមុខគាត់ទៀតគាត់ទឹកចិត្តឲ្យវាយមុខគាត់ប្រាប់ដៃតែក៏មិនឲ្យប៉ះកន្លែងរបស់គាត់នឹងគួយដែរបាទเพราะว่าผมจนต้องจากหน้ามนเหมือนคนสิ้นใจมาสู่ขอเพราะเงินพอมีทำงานทั้งปีหวังก็បានប្រាប់កីឡាករថៃគ្រប់រូបដែរនៅពេលដែលអ្នកណាក៏ដោយដែលត្រូវជួបជាមួយនឹងអ៊ំចរន្តសុំវៀងកន្លែងហ្នឹងមកចង្អា4ជ្រុងសុំវៀងឲ្យបានបាទសំពេលប្រហែលជា2នាទីដើម្បីឲ្យអ៊ំចរន្តចង់ប្រាប់ការពារឡើងវិញវារលុងបាទកាលណារលុងគឺឈឺប៉ះទៅឈឺណាស់បាទក្រាបលាแล้วขอแจวลาจรក្នុងឱកាសនេះបាទក៏សូមថ្លែងអរគុណចំពោះទេសជាគូជួលផងដែរគឺការប្រកួតតារាខ្សែក្រវ៉ាត់កម្ពុជាប្រាជិកឯកគូជួលក្នុងមកជិះលោកអ្នកដោយទេសជាគូជួលដែលเป็นជាខ្សែកម្ពុជាលេខ1និងលោកបំផុតលោកដាច់បំផុតនៅលើពិភពលោកទ្រាំតឡើងមកដល់វិញចាប់ទឹកទី1ល្មមតាមមើលរាតមកជើងចាប់ទឹកទី1អាសបមើលមិនទាន់ដឹងថាកណាមានព្រៀបទឹកទី2ក៏ទើបតែចាប់ផ្ដើមទៀតវាយមួយដៃទៅលើអូរណូក៏ទត់មកជើងសំមកវិញដែរមួយទៅមួយមកទៅមកជើងឡើងវិញថាក៏ដល់ទាត់កែងជើងគួងយ៉ាងណាក៏មួយបន្ទូស្មារតីទាំងអស់ក៏មិនលើកគ្នាទេមិនមែនគេថារាប់ថាមួយគេរាប់ថាមួយលើគ្នាទាំងអស់ទាត់ចឹងគឺរាប់ថាមួយក៏អ៊ំចម្រើនមានការគ្រប់គ្រងច្រើនពីទស្សនិកជនអូរណូបុកចូលវិញវាយកែខុសឡើងជង្គង់មួយទៀតខុសទៀតអូលោកប្រាប់អភិផលដាវីតផលកែផុតកលាប់សក់របស់អ៊ំចម្រើនផុតនៅក្នុងទឹកទី2នេះបានជួយចិត្តមែនតើរបស់អ៊ំចម្រើនជាមួយនឹងអូរណូច្រឡអ៊ំចម្រើនថយអូរណូច្រឡជើងក្រោមមួយទៀតទាត់ខ្ពស់មួយតែអត់ត្រូវអ៊ំចម្រើនទេអ៊ំចម្រើនដល់ចូលទៅក៏តាំងគុំជប់រហូតមិនទាន់ចេញអាវុធនៅឡើយទេបាទអូជង្គង់មួយជើងទៀតរបស់អូរណូបាទច្រាស់ជង្គង់ប៉ុន្តែខុសបាច់សេះហោះមួយរបស់អ៊ំចម្រើនចាប់ផុតមកបន្តិចបាទអូរណូគេផុតអ៊ំចម្រើនវាយមួយពីរទៅលើអូរណូតែមិនត្រូវអូរណូទត់មកជើងយកមកបន្ទុកអ៊ំចម្រើនក៏សំវិញយកមកបន្ទុកវិញអូរណូទត់មកជើងវិញទៅចំកាយដៃរបស់អ៊ំចម្រើនក៏ទត់វិញប៉ះកាយយករបាំងជប់រនាំងការពារដូចគ្នាអ៊ំចម្រើនទត់ជើងក្រោមអូរណូត្រូវមួយពីរបីឲ្យថែមមកជើងទៀតទៅលើអ៊ំចម្រើនសំវិញក្តៅបាទសម្រាប់ហូកបអាកាសាសម្រាប់គូនេះដែរនៅក្នុងទឹកទី2
យ៉ាងណាក៏អ៊ំចម្រើនបានទទួលរង្វាន់ហើយ$50ពីលោកវើកសមឿនចៅសកម្មកោបើអាចបដូរគូទៅស៊ូឲ្យស្លាប់ថែម$50ពីលើថែមទៀតបាទគូនេះនឹង$50ទេបន្ទាប់លើពេលនេះមិនទាន់មាននរណាមានព្រៀបជាណាទេអូរណូចូលទៅវិញទាត់មកជើងផ្ទួនទៅលើអ៊ំចម្រើនដល់ចូលធម្មតាវាយមួយពីអ៊ំអូរណូទៅមកជើងឆ្វេងមកអ៊ំចម្រើនថយយ៉ាងណាក៏អ៊ំចម្រើនបានខ្លាចដែរសម្រាប់អូរណូពីព្រោះអីថាអ៊ំចម្រើនធ្លាប់ជាម្ដងហើយនៅក្នុងការប្រកួតវិលជុំអូរណូអត់ឈើធាក់មកជើងទៅលើអ៊ំចម្រើនតាំងគ្រប់ដៃចូលទៅវាយមួយពីរអូរណូសំវិញភ្លាមធាក់មកជើងក្រៅមុខទៀតចាប់ទឹកទីពីរចូលដល់ទឹកទី3ហើយរវាងអ៊ំចម្រើយកីឡាករកម្ពុជានិងអូរណូចម្បាសាក់កីឡាករឡាវអូរណូចូលទៅទាត់មកជើងអ៊ំចម្រើនចាញ់ទៅក្រៅរិញអត់មានខាត់ឲ្យចូលទៅប្រកួតមកទៀតអូរណូធាក់មកជើងអូរណូចូលទៅទាត់មកជើងថែមទៀតអ៊ំចម្រើនមិនទាន់ជាអាវុធបានទេដល់ទឹកទី3នេះគាត់ជើងក្រៅបានមួយហើយគាត់ជើងក្រៅមួយទៀតគាត់អូរណូសងវិញសងលើកពោះអូរណូព្យាយាមទាត់ពោះអ៊ំចម្រើនព្យាយាមទាត់ទៀតរំជើងអ៊ំចម្រើនទាត់ទៀតអូរណូទាត់ពោះចាំមើលអ្នកទាត់ពោះអ្នកទាត់ទៀតអ្នកណាស្លាប់មុនអ្នកណាអស់ជើងមុនរកចូលឡើងធាក់អ៊ំចម្រើនវាយសងវិញមួយពីហើយច្រឡំគ្នាពាក់ក្រៅតារាងអូរណូទាត់មកទៀតហើយពីជើងទុនអ៊ំចម្រើនសងបានមួយអូរណូមកនេះជួយសងគ្រាបមួយហើយមួយទៀតអ៊ំចម្រើនសងទៅវិញមួយទៅមួយពីអូរណូសងវិញទៀតមួយទៅមួយមកបាទយ៉ាអាយ៉ាគូនេះវាយទាល់តែដួលតែចង់ដួលទាំងអាបេទៀតបាទជួយចាត់មែនចាត់អ៊ំចម្រើនអូរណូដើរចូលទៅអុកជង្គង់យកវាយម្ដាយតាមទៀតអូរណូវាយហាក់ដូចគេថាភាសាឡៅភាសាថៃគេថាมั่นใจដួលទៅហើយវ៉ាវបាត់ផ្នែកចិត្តឈឹងប្រាំងពេកបាត់ផ្នែកចិត្តឈឹង7 8 9 10អូទៅរួចទេបាត់ផ្នែកចិត្តឈឹងទៅហើយបាទគឺប្រាំងអស់ពេកបាទអូរណូចម្បាសាក់សមាជិកអត់ឧបមាយ៉ាងណាក៏រងចាំស្ដាប់លទ្ធផលប្រកាសជាផ្លូវការពី Regional Server មានលុយដើរលេងស្រុកលើចាយមិនអស់លក់ឲ្យគេការមិនធ្វើដើរទៅលេងមិនសម្ញែងទេសល់ប្រាក់លៀនតម្រៃក៏មានស្រែក៏មានមើលរូបភាពកន្លែងនេះបាទត្រូវកន្លែងណាបាញ់ជង្គង់ពេកចូលទៅដល់មុខកាយម្ដងបកាយទៀតតាមពិតដែលស្លាប់គឺស្លាប់នឹងមុខទេមិនមែនស្លាប់នឹងពោះតែពោះហ្នឹងក៏ត្រូវពោះហ្នឹងជាបច្ច័យមុនដំបូងតែត្រូវពោះមុនបាទខាងមួយកែងមួយវាអាកន្លែងក្រោយបាទធ្ងន់ណាស់បាទគឺកែងតែម្ដងបាទធ្ងន់មែនតើបាទសម្រាប់រាប់ទស្សនិកជនជាទីមេត្រីការប្រកួតត្រឹម3ទឹកអញ្ញាកណ្ដាលបានរាប់ដល់10តាមរយៈការផ្ដួលគូប្រកួតដោយបច្ចេកទេស KO ជ័យជំនះនឹងក្លាយជាជ័យលាភីលេខ3ក្នុងការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ជើងឯកគោជលវគ្គ3បានទៅលើបង្គោលខៀវអូរណូចំបាសា